ចាំមួយស្រែកមុនគ្រោះមហន្តរាយបានល្អណាស់ណោះ បតៃបងនំដួល ម្យ៉ាងទៀតបងទាំងពីរគួរតែធ្វើផែនការនិងបញ្យល់ដល់ក្រុមគ្រួសារថាតើគួរចលាទៅកន្លែងណា ក្រៅពីសាលារៀនរបស់រដ្ឋតើយើងអាចមានកន្លែងផ្សេងទៀតអត់ បងអាចស្វែងរកទីទួលដែលមិនលិចទឹកវត្តអារាមសាលាឆទានឬសាលប្រជុំភូមិជាដើមសំខាន់បំផុតបងត្រូវរកផ្លូវធ្វើដំណើរដែលមានសុវត្ថិភាពនិងមធ្យោបាយសមស្របសម្រាប់បងនិងក្រុមគ្រួសារ ប៉ុន្តែបងថាសម្រាប់គ្រួសារបងដូចជាបបាក់ជំនះចេញណាអូនដោយសារតែបងនេះមានកូនតូចៗ2នាក់ហើយនឹងម្ដាយចាស់ជរាទៀត